Hi hello welcome by okay យើងបន្តទៀតតទៅនឹង auxiliary verb អញ្ចឹងអាវីដេអូមុនជិះបានសិក្សារួចហើយអំពី modal auxiliary verb ឬក៏ modal verbs ឬក៏ modals អញ្ចឹងយើងដឹងថាមានបែងចែកជា2គឺមាន main modal ហើយនឹង semi modal ចំណុចនេះគឺជា main modal ដែលយើងនឹង giờ mới sẽ xa okay ta ngày muốn dương bạn viết ra khác để dương bạn sẽ xa rồi sa, Ken. Ken. hay bạn cứ dương bạn sẽ xa viết can can hay năng could rồi hay cho mình bạn bạn mở class hay mở an màn đồng trôi chữa thế ស្គមតែច្បាស់ចாអញ្ចឹងឥឡូវថ្ងៃនេះគឺយើងបន្តមួយទៀតគឺដែលមាននៃស្រលៀងគ្នាប៉ុន្តែស្រាលជាងបន្តិចអាហ្នឹងគឺអូខេមេហើយនឹង might អូខេ may ហើយនឹង might អញ្ចឹង may ដល់ខែ5ហ្នឹង may យើងប្រើដូចគ្នា may ខែ5កំមៃយនះអាចដូចគ្នាឲ្យទាំងអស់តែកន្លែងមេឡាញ់ប្រែតាមម៉េចប្រថាប្រហែលប្រហែលជាអាចអាចដែរប៉ុន្តែអាចស្រាលអញ្ចឹងខ្ញុំអាចនិយាយថាប្រហែលជាអាចអញ្ចឹងក្នុងការក្នុងវិសាខ្មែរយើងតែអាចបកវចនានុក្រមមើលទៅព្រៃមានការបកប្រែអាចផ្សេងពីខ្ញុំអញ្ចឹងសម្រាប់ខ្ញុំការបកប្រែស្អីមិនអាច100%ត្រូវទេ តែគាត់អាចយល់នៅអ្វីដែរខ្ញុំបើអញ្ចឹងហើយយើងមកមើលពាក្យ may ហើយនិង might យើងប្រើយ៉ាងម៉េចចិត្តដដសម្រាប់ modal verb នេះគឺយើងអាចប្រើជាមួយប្រធានដែលមិនរើសដូចយើងរៀនពី can ដែរគឺអាចប្រើបានទាំងអស់ហើយ may និង might ក៏នៅតែអាចប្រើបានទាំងអស់ដែរអញ្ចឹងយើងមើលមករូបមន្តវា សម្រាប់ positive ពាក្យស្រាប់ភាសាគីមីលីកសបជិក plus may ឬកុំៃនឹង plus verb 1 Okay no 2អ মানে 2ទេណា plus supplement โอเค plus supplements supplement នឹងមានដៃប៉ាគាត់តែបំផាំងអាចនឹងមានអាចនឹងមានមានโอเคជា optional អញ្ចឹងតម្រងការប្របបានបែប ពីយុស្របរបស់ may ឬ may នេះគឺយើងយកប្រធានមកប្រធានអីក៏បានដែរ i u v c i t ទាំងអស់ជិលឬក៏ច្នៀមឬក៏ជាស្អីក៏ដែរគឺយើងប្រើជាដដាល may ឬក៏ may បូកជាមួយ verb 1បូកជាមួយនឹងអឺ supplement គឺអញ្ចឹងខ្ញុំលើកឧទាហរណ៍ឲ្យមើលឧទោឬក៏나ឲ្យឧទាហរណ៍ញមួយ

and that thing យើងសន្និដ្ឋានទៅលើពេលមួយនៅអតីតកាលអូខេអញ្ចឹងយើងមើលទៅលើប្រយោគទាំងពីរនេះ my នេះហ្នឹងហើយ my គឺជាសម្រាប់ past temple និង may present អញ្ចឹង see may be late today មានប្រហែលជាយឺតដែរថ្ងៃនេះអូខេ ន uh, ាងប like, ្រហែលជាយឺតថ្ងៃនេះឬក៏នាងប្រហែលជាអាចជឿដែរពេលទៅថ្ងៃនេះអឺអានេះឲ្យតែមានពាក្យប្រហែលមែនទេវាមិនចៀកលាក់វាវានឹងកើតឡើងដែរប៉ុន្តែវាអត់ស្អីវាអត់វាអត់ចៀកលាក់អញ្ចឹងអានេះក៏ជាក្បស្មានអញ្ចឹងបើសិនយើងឌីក្រីនៃការចៀកលាក់របស់យើងកម្រិតនៃការចៀកលាក់របស់យើងនៅស្เตាក់ស្ទើរតែក៏យើងត្រប្រាមេឬក៏ម៉ៃទៅ ម៉ៃ version ប្រើក្នុងបច្ចុប្បន្នកាន់តែស្រាលទៀតណាស្រាលជាងមុនទៀតណាសម្បកកលែងម៉ៃកលែងនេះគឺជាខ្ញុំសំដៅទៅលើការប្រើប្រាស់នៅពេលអតីតកាលហើយស្របទៅតាមការប្រើប្រាស់ធម្មតាធម្មតារបស់ពាក្យម៉ៃហើយនឹងម៉ៃ C might be late at that time អញ្ចឹងគាត់ធំមានរឿងឯកកាត់ឡើងមួយអញ្ចឹងទៅហើយយើងខ្ញុំឆ្ងល់ទៅយីម៉ៃក៏បានជាវាកាត់ឡើងខាញ់នាងនៅនឹងតែឯង កាន់នាងទៅទៅបរៀនឬក៏នាងទៅមើលកិច្ចការងារហ្នឹងតើអ្ហេប៉ុន្តែប្រៃអត់អញ្ចឹងយើងអាចនិយាយពីការសផានស្មាននិយាយពីថាវារឿងហ្នឹងវាអាចកើតឡើងអញ្ចឹងយើងអាចនិយាយថា see might be late at that time ន th ាងអាចជាយឺតឬក៏នាងប្រហែលជាយឺតនាងប្រហែលជានេះអាចទៅប្រហែលទៅខាងនេះ ແນງប្រ하 ල් ຈະຊືດໃຫ້មើលເ퇴ນະເປີນເນາະກາបောက်ປາມັນຈຳໄວ້ເ퇴បောက်ກ룹ປຽກຕ້ອງອໍຫຼືກໍມັນບັກតែກຳນົດໂຕເຫຼືອປຽກຕ້ອງເ퇴ບໍ່ໃສນຍິງបောက်ເ퇴ຖ້າໄມ້ឲ្យສດັບບານສ ్రు ວຈິງបောက်ຕາມນັ້ນເ퇴ຊິໄມ້ປີແລະດັດຖາມແຕ່ວ່າຢູ່ຮຽນອັງເລຢູ່ຢູ່ເ퇴ເຫຼັ່ນបောက်ປາເພິຍິງຖ້າໄມ້ឲ្យໂຕຍວປີການປາປານັ້ນເ퇴 គឺប <herel> ៉ុណ្ណឹងអញ្ចឹងបានតែយើងអាចរៀនជាមួយនឹងគ្រូបរទេសបានចុះគ្រូបរទេសអត់ចេះខ្មែរទេណាអូខេភាសាច្រើនអត់ចេះខ្មែរ See my be late at the time ញ៉ឹងប្រហែលជាយឺតហើយពេលនោះគឺអញ្ចឹងហ្នឹងគឺចិត្តតម្រងស្របចុះតម្រងបរិស័ទ trong present ยังไม่วิ่ง đợi ติគ្នាទេ subject plus บวกไม้เมรก็ might ก็เหมือน not okay verb one lot two without to plus optional sub can full stop ចំណុចជាសំខាន់របស់វាគឺបែបនេះប្រធានបូមេមេឬម៉ៃអញ្ចឹងអ្វីសំខាន់គឺយើងគនតែຖາມ not លើមេហើយម៉ៃទៅបូជាមួយកិរិយាសព្ទទងទីមួយធម្មតាអញ្ចឹងឧទាហរណ៍អឺខ្ញុំលើកមកតាតានឬក៏ប្រធានកោះងារទៅ he អញ្ចឹងយើងមើលករណីនេះ តម្រងប៉ារាសាទមាននេះប្រធានបូក1 may ឬកまいបូក1នឹង not អូខេបូកជាមួយនឹងកិរិយាសព្ទទី1 come កិរិយាសព្ទទី1 believe in អូខេតតតតទីទាំងហើយតើកន្លែងនេះអាចបំរួមបានទេ may not នេះតើយើងអាចបំរួមវាជាតម្រងផ្សេងបានទេនិយាយជាថា មានអាចត្រានលើថាអត់បានទេបាទអត់មានជំរងចម្រាស់នៃការពិភាក្សាគ្នាត្រង់កន្លែង may not ទៅយម mean meant ហើយ may not ទៅ might ហ្នឹងមានភាចឹងគេថាអត់បានប៉ុន្តែតាមវចនានុក្រម Oxford ខ្ញុំឃើញគេ to see គេបងរួមបានចឹងហ្នឹងខ្ញុំគិតតែមិនអាចកຶតទៅប៉ុន្តែខ្ញុំសរសេរឲ្យ ហើយយើងអាចធ្វើបានចឹង minor ទៅជា meant meant សំឡេងរបស់វា meant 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 ហើយ minor ទៅជា mighten ប្រុំផ្លែងទៅដែរ may not تجي mighten mighten អញ្ចឹង he may not come today និយាយថា he meant he meant okay ឬក៏ he may and សម្រាប់សំឡេងទៅតែមួយ he meant he meant come today he meant can today បើយ៉ាងយល់និយាយ he meant come today ប្រហែលជាភាគច្រើនអត់ស្ដាប់យល់បណ្ដายអញ្ចឹងយើងនិយាយថា he may not come today to យើងនិយាយពេញទៅណាហើយ rem may not you might not believe in it but i saw it you might not believe in it but i saw it okay អញ្ចឹងនៅក្នុងភាសានិយាយបើសិនយើងបក sat គូកុំមិនរួមអីអាណាតដែលមិនស្ដាប់ដោយថា can can't you can't នឹងយើងស្ដាប់ទៅស្រួលទៅណាតែសម្រាប់អឺ mighten អានឹងអត់សូវអត់សូវចាប់ទេជាជាតិយើងជាបែបនេះអ្នកដែរអឺប្រើភាសាអង់គ្លេសជាភាសាទី2របស់យើងហ្នឹង you you might not believe in it ក្រែងបបព្រះម៉េចគាត់ប្រហែលជាមិនខំវិញថ្ងៃនេះអូខេគាត់ប្រហែលជាមិនខំទេគាត់ប្រហែលជាអត់អាចខំបានអត់អត់អាចមកទេថ្ងៃនេះអឺไหนប្រហែលជាអត់ជឿ ក្នុងរឿងហ្នឹងទេប៉ុន្តែខ្ញុំបានເຄີញឬខ្ញុំបានເຄີញរឿងហ្នឹងតែខ្ញុំបាននៅក្នុងរឿងហ្នឹងតែខ្ញុំបានເຄີញរឿងហ្នឹងឬក៏រឿងហ្នឹងអាចតែបោថានិជាជំនួយខ្មោចចឹង You might not believe in ghosts. You might not believe in it. ណៃផាយវាមិនជឿពីរឿងខ្មោចទេ But I saw it. ប៉ុន្តែខ្ញុំបានឃើញវានឹងភ្នែកអូខេ ចំណឹងគឺជារឿងដែលគេនិយាយពីអតីតកាលចឹងយើងប្រើប្រម៉ៃតបូចមួយហ្នឹងអូខេ adverb not ទៅទៅជាកម្រងបដិស័តទៅតាមរូបមន្តនេះអូខេចឹងនេះគឺ negative ចោះ question រ <mrong> ំបពយសំណួរគឺងគាត់តជមេឬកមៃនឹងបុគ្គលជំនួយនឹង subject បុគ្គលជំនួយនឹង verb one កិរិយាធទុបុគ្គលសັບ question mark នឹងកញ្ញា process ពីសានលេខ្រានមានច្រើនណាស់បន្តែមួយចំនួនធំគាត់អាចបានយកចិត្តទៅដាក់ទៅលើ full stop ខាមាឬក៏ semi comma ហ្នឹងគឺថាបបាក់ប្រាអាហ្នឹងថាអត់ចេះតិចចុះបន្តែសម្រាប់ full stop ហ្នឹងគួរតែ complex ឲ្យសោះបាទហ្នឹងគឺរឿងការរសេររបស់យើងមើលទៅបើយើងអត់មាន full stop អត់មាន job អត់មានអីទេអត់មានសញ្ញាសួរទេវា គឺអាចមានជាអ្នកអាជីពស្អស់នៅក្នុងការលសេហ្នឹងអញ្ចឹងការទំនាក់ទំនងរបស់យើងគឺបบ่ត្រូវតេតតោមពីស្នេះបានខ្វះតានតិចហ្នឹងគេជ្រើសរើសអ្នកដតេបាត់ហើយអូខេអញ្ចឹងហ្នឹងគឺជា English for communication គេក្លែងនិកខ្វេសិនគឺ may ឬកុំៃបបមួយ subject បបមួយ verb one without to បបមួយហ្នឹង supplement ជាយុតហោមកទីមួយក៏ឧទហោមេឬកម៉ៃបូកមួយប្រធានបូកមួយនៅ phone បូក supplement ចាំមេឬកម៉ៃកន្លែងនេះអូខេញើងឃើញហើយបោះមួយគេប្រធាន U និង he እን okay ឃើញហើយហើយ take និង walk verb 1ហើយអាយអាយទៀតទៅអូខេ verb 1 with out 2 2ដែលញោមនិយាយគឺស្នើទៅ to take ឬ to walk ហ្នឹងតែអត់មាន to take ហើយអត់មាន to walk ណាចំណុចនេះគឺចិត្តតម្រងហើយនេះគឺជាការប្រើប្រាស់ may you take the shoe out may you take the shoes out អូខេអា តើណែឯងអាចនេះកន្លែងព្រែកអាចប៉ុន្តែវាវាស្រាលណែឯងប៉ះចាអាចណែឯងប៉ះចាអាចដោះដោះដំណက်ជើងចាញ់បានហើយណែឯងផេអាចដោះដំណက်ជើងចាញ់បានហើយតែបើនឹងនិយាយរឿងនិយាយនឹងផ្តឿនតិចដែរណាបើសិនយើងពាក់ដំណက်ជើងចូលផ្ទះគេអឺ may you take suit out បើសិនយើង please យាទៀតទៅអូខេ may he walk too fast anh ấy um, he fell down last night rồi còn nói anh he fell he fell over last night tới quạt bàn đùa ví dụ rồi như một thằng này đó he may he walk too fast nhưng anh chọn ta ហើយគាត់ដល់លឿនប៉ិដឹងអានោះគឺយើងនិយាយពីរឿងអតីតកាលចុះយើងប្រើប្រើមែនទៅគឺយើងប្រើប្រើប្រើម៉ៃប្រហ្នឹងនៅក្នុងទៅយោក្នុងរឿងអតីតកាលកាព្យយមិញកាព្យនេះបែបនេះយើងដាក់ទៅណាអានោះបន្តែរឿងរ៉ាវគឺរឿងពីអតីតកាលបានចប់សពគ្រប់ហើយអត់មែនកាលឡើងដល់លើឯង ចะนั้นគេគឺតម្រងទាំង3រីឯយើងចង់មកកើតបុយោសំណួរបែបបរិស័ទគាត់ទៅយោដូចខានខានខានទៅយកមក៥អូខេ myten rgum meant myten ឬ meant អូខេ myten ឬ meant អា manager take this out ហើយផៃជាមួយអាចដោះដំណប់ជើងបានទេហេ myton he bought too fast គាត់ផែលចាំមិនដើរលឿនពេកទេអូខេអញ្ចឹងអានេះគឺជារបៀបនៃការប្រើប្រាស់គឺអញ្ចឹងសម្រាប់ប្រធានធាននេះគឺយើងដាក់ស្អីក៏ក៏បានដែរអញ្ចឹងយើងបានលឺយកមួយមួយមកប្រើទេបន្ទាន់នេះសរុបសរុបទៅយើងអាចយល់បានដែរអញ្ចឹងសម្រាប់ការប្រើប្រាស់គឺមានតែប៉ុណ្្នឹងហើយ តែយើងប្រើ might រកមេនៅក្នុងកលតិស័ព្ទបែបណាតោះយើងទៅជួបបងប្អូនគ្នាអូខេលុបមកក្តារសិនគ្នាយឺមមើលទៅលើការប្រើប្រាស់របស់ may ហើយនិង might តើយើង ប្រើប្រាស់វានៅក្នុងកិរិយាស័ព្ទណាបែបណាអឺកាលពេលខាងដើមយើងបាននិយាយឲ្យថាវាវាព្រៀងប្រើវាស្រាលជាង can ហើយនឹង could ចំពោះ could ហើយនឹង may វាអាចនឹងប្រហែលគ្នាឬក៏ may នឹងវាមានកម្រិតរបស់វាប្រហែលគ្នាបើសិនយើងប្រើនៅក្នុងពេលបច្ចុប្បន្ន អ <laughs> <đem> ាប <laughs> <đem> ់ប្រើคํา request ឬក៏ invite ណាបណ្ណស្នើសុំឬក៏ join game ណាគឺយើងអាចប្រើ can សម្រួយអាចប្រើ could may អញ្ចឹងអឺដោយសារតែវាស្ដៀងគ្នា can and could អញ្ចឹងមុខងាររបស់វាក៏អត់សោះក្នុងនេះដែរ Okay. មួយទីមួយគឺ permission. Okay. បាទបើសិនយើងមានទ្រៈទៅពេលកំពុងរៀនអាចប្រាមិនទៅ May leave the class early, teacher. May leave the class early, さん. May leave the class early. Everyone. ចានេះយើងអាចប្រាបែបហ្នឹងទៅគឺដើម្បីនឹង some ការនេះញ៉ាក់ permission manager ការសុំការអនុញ្ញាតគឺយើងអាចប្រើមេចាកន្លែងប្រើម៉ៃហ្នឹងបានការយើងប្រើម៉ៃក៏វាកាន់តើគូសុំ may I leave the class early okay ហើយកាន់តាឡောតិចហ្នឹងយើងប្រើ could could I leave the class early but client ធ្វើតើតង permission គឺយើងប្រើមួយណាក៏ប្រើទៅ។បាទតើវត្តិតងនឹងការធ្វើ exam អានោះយើងសិក្សាទៅតាមមេរៀនទៅណាបើមិនតែមេរៀនគឺយើងគេបរៀនមកយមិនអាកន្លែងហ្នឹងអានេះគឺជា possibility នេះគឺជាអ្វីដែលអាចធ្វើទៅបានអាចនិយាយបានចាំបើសិនជាយើងរៀនយើងរៀនគេគេ cross over គេគេ same មិនអាហ្នឹងធ្វើតាមសពើដែរអ្នកຕ້ອງញៀនទៅប្រយ័តខុសអូខេកុំទៅខ្ញុំមក Okay. Word ទីគឺ possibility bel let t. Possibility ដែលអាចទៅរួចដែលអាចទៅបាន Okay. We possibility នេះគឺ we ស្រាលជាង ability. Ability មានន័យថាអាច. Ability គឺអាចរយតែ real possibility. វាអ okay. okay. ាចដែរប៉ុន្តែប្រសវាប្រខហែលវាស្រាលជាងហាអានេះមានតែថាខ្មៃយល់ថាវាអាចទៅរួចហើយមួយទៀតគឺអាចបណ្ដោយអូខេបើអាចគឺវាខ្លាំងជាងហាអាចទៅរួចអាចទៅរួចទេអូខេអាហ្នឹងអាចហ៎អូខេអាហ្នឹងអាចអាចទៅរួចហ៎អាចទៅហ៎អឺ May it be, yeah, it can be, yeah, but huh it may rent to okay, it may rent tonight, uh. we អាចនឹងភ្លៀងជុំនេះ we អាចភ្លៀង we អាចឆ្លាក់ភ្លៀងជុំនេះ it may rain tonight we អាចភ្លៀងជុំនេះតែបើយើងប្រើ may វាស្រាលជាងវាស្រាល a possibility ហ្នឹងកម្រិតនៃ possibility ហ្នឹងវាវាទាបជាងបន្តិចកាលណាយើងនិយាយ may អ្នកដែលស្ដាប់ហ្នឹងគាត់មានអារម្មណ៍ជឿមកលើយយើងណាមានអារម្មណ៍ទំលក់ចិត្តថាភ្លៀងហ្នឹងវាអាចនឹងតិចជាងទ្រៀបវាយើងនិយាយ may It, it may rain tonight អានឹងវានឹងខ្ពស់អារឿងអាចកើតឡើងវានឹងខ្ពស់ជាងតិចទៅណាប៉ុន្តែបើសិនយើងមួយទៀតបើយើងចង់វាជែកប odاي គឺយើងប្រៃ It will rain tonight អានឹងគឺយើង predict ថាវានឹងយើងនិយាយនឹងគឺមានទំនឹកចិត្តខ្លាំងហ្មងថាវានឹងភ្លៀងតែបើសិនជាពិតជាភ្លៀងជាក់ស្ដែងមែនជុំនេះ ចុះតោះយើងមានអីជាណាស់ណាស់ឧទោពពកឡើងខ្លាំងឬពេលថ្ងៃនេះវាក្តៅខ្លាំងមែនតើណាហ្នឹងវាអាចប្រា It's going to rain ហ្នឹងនិយាយពាក្យ going to win ណាអាហ្នឹងរបៀបការប្រើប្រាស់ going to ជាមួយនឹង will សម្រាប់ predict ទៅវាលក្ខណៈខុសគ្នាយ៉ាងម៉េចអាហ្នឹងនឹងរៀនបន្តបន្តទៀតបើមិនណាច់រៀនតែម្ដងទៅទាំងអស់ហើយ โอเคអញ្ចឹងការប្រើប្រាស់របស់អឺអឺ may ហើយនិង may គឺមានតែប៉ុណ្ណឹង permission ហើយនិង possibility អាចទេប្រហែលអាចអូខេអញ្ចឹងខ្ញុំសូមបញ្ចប់សម្រាប់ការប្រើប្រាស់ may ហើយនិង may តែត្រឹមនេះអញ្ចឹងបន្តទៀតជឿនឹងសិក្សា បន្តទៀតមានដូចជា shall should will would have និង must ចឹងដល់សល់ច្រើនក្រាត់ទៀតដែរតើត້ອງនឹង modal auxiliary verb នឹងអូខេជួបគ្នា should បាយបាយ